ព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋបាលខេត្តត្បូងឃ្មុំស្តីពីការរកឃើញវិជ្ជមានជំងឺ Covid-19 ថ្មីចំនួន74នាក់ក្នុងថ្ងៃទី23ខែមិថុនាឆ្នាំ2021រដ្ឋបាលខេត្តត្បូងឃ្មុំមានកិត្តិយសសូមជម្រាបជូនសាធារណជននិងបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងស្រុកត្បូងឃ្មុំស្រុកក្រូចឆ្មាស្រុកពញាក្រែកស្រុកមេមត់ស្រុកដំបែស្រុកអូរាំងឪនិងក្រុងសួងខេត្តត្បូងឃ្មុំជ្រាបថាករណីឆ្លងរាលដាលនៃជំងឺ Covid-19 ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនេះយោងលទ្ធផលតេស្តរហ័ស Covid-19 Rapid Test បានរកឃើញវិជ្ជមានជំងឺ Covid-19 ថ្មីចំនួន74នាក់ដែលមានឈ្មោះដូចខាងក្រោម 1. ឈ្មោះកឹមហ្សាណាភេទប្រុសអាយុ31ឆ្នាំរស់នៅភូមិនិគមលើឃុំស្រឡប់ស្រុកត្បូងឃ្មុំប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន25នាក់ 2. ឈ្មោះចော့បញ្ញាភេទប្រុសអាយុ30ឆ្នាំរស់នៅភូមិល្ងៀងឃុំល្ងៀងស្រុកត្បូងឃ្មុំប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 3. ឈ្មោះលីឈុនហាក់ភេទប្រុសអាយុ20ឆ្នាំរស់នៅភូមិសំរោងឃុំក្រូចឆ្មាស្រុកក្រូចឆ្មាប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន4នាក់ 4. ឈ្មោះជួនសុភាភេទស្រីអាយុ44ឆ្នាំរស់នៅភូមិពោស្រុកឃុំកោងកាងស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 5. ឈ្មោះអឿនណានភេទស្រីអាយុ39ឆ្នាំរស់នៅភូមិពោស្រុកឃុំកោងកាងស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 6. ឈ្មោះភឿនខាភេទស្រីអាយុ20ឆ្នាំរស់នៅភូមិពោស្រុកឃុំកោងកាងស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 7. ឈ្មោះនីសុកណាភេទស្រីអាយុ16ឆ្នាំរស់នៅភូមិពោស្រុកឃុំកោងកាងស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 8. ឈ្មោះថនចន្ទធីភេទស្រីអាយុ17ឆ្នាំរស់នៅភូមិពោស្រុកឃុំកោងកាងស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 9. ឈ្មោះសានតារាភេទស្រីអាយុ34ឆ្នាំរស់នៅភូមិពោស្រុកឃុំកោងកាងស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 10. ឈ្មោះសុខាស្រីនុតភេទស្រីអាយុ21ឆ្នាំរស់នៅភូមិពោស្រុកឃុំកោងកាងស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 11. ឈ្មោះអ៊ូចស្រីម៉ៅភេទស្រីអាយុ28ឆ្នាំរស់នៅភូមិពោស្រុកឃុំកោងកាងស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 12. ឈ្មោះថនឋានភេទប្រុសអាយុ25ឆ្នាំរស់នៅភូមិពោស្រុកឃុំកោងកាងស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 13. ឈ្មោះកោណានភេទប្រុសអាយុ31ឆ្នាំរស់នៅភូមិពោស្រុកឃុំកោងកាងស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 14. ឈ្មោះសិនសយភេទប្រុសអាយុ25ឆ្នាំរស់នៅភូមិពោស្រុកឃុំកោងកាងស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 15. ឈ្មោះភិនសុងភេទប្រុសអាយុ26ឆ្នាំរស់នៅភូមិពោស្រុកឃុំកោងកាងស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 16. ឈ្មោះធានុតភេទប្រុសអាយុ16ឆ្នាំរស់នៅភូមិពោស្រុកឃុំកោងកាងស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 17. ឈ្មោះរ៉ាសុកច័ន្ទភេទប្រុសអាយុ20ឆ្នាំរស់នៅភូមិពោស្រុកឃុំកោងកាងស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 18. ឈ្មោះឡៃស៊ីលីភេទប្រុស
អាយុ19ឆ្នាំរស់នៅភូមិពោធិ៍ស្រុកឃុំកោងកាងស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់19ឈ្មោះភៀបសុភ័ក្រភេទប្រុសអាយុ27ឆ្នាំរស់នៅភូមិពោធិ៍ស្រុកឃុំកោងកាងស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់20ឈ្មោះវណ្ណាប៊ុនធឿនភេទប្រុសអាយុ22ឆ្នាំរស់នៅភូមិពោធិ៍ស្រុកឃុំកោងកាងស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់21ឈ្មោះឡៃឡាភេទប្រុសអាយុ24ឆ្នាំរស់នៅភូមិពោធិ៍ស្រុកឃុំកោងកាងស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់22ឈ្មោះភិនតិតភេទប្រុសអាយុ19ឆ្នាំរស់នៅភូមិពោធិ៍ស្រុកឃុំកោងកាងស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់23ឈ្មោះឆេនបុប្ផាភេទស្រីអាយុ18ឆ្នាំរស់នៅភូមិជីមន់កណាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់24ឈ្មោះងិនរតភេទប្រុសអាយុ23ឆ្នាំរស់នៅភូមិជីមន់កណាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន4នាក់25ឈ្មោះសុចសល់ភេទស្រីអាយុ46ឆ្នាំរស់នៅភូមិជីមន់កណាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់26ឈ្មោះព្រំវណ្ដាភេទប្រុសអាយុ13ឆ្នាំរស់នៅភូមិជីមន់កណាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន4នាក់27ឈ្មោះលីសៃហាភេទប្រុសអាយុ40ឆ្នាំរស់នៅភូមិជីមន់កណាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់28ឈ្មោះកនសុអានភេទប្រុសអាយុ20ឆ្នាំរស់នៅភូមិជីមន់កណាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់29ឈ្មោះកនច័ន្ទនិមលភេទស្រីអាយុ2ឆ្នាំរស់នៅភូមិជីមន់កណាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់30ឈ្មោះម៉ឹងហឿនភេទស្រីអាយុ75ឆ្នាំរស់នៅភូមិជីមន់កណាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន4នាក់31ឈ្មោះខៀវទូចភេទស្រីអាយុ70ឆ្នាំរស់នៅភូមិជីមន់កណាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់32ឈ្មោះឡៃដានីភេទស្រីអាយុ43ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន4នាក់33ឈ្មោះច័ន្ទដាលីនភេទស្រីអាយុ28ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់34ឈ្មោះសៀងរតនាភេទស្រីអាយុ23ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន4នាក់35ឈ្មោះណយបតុមភេទស្រីអាយុ36ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់36ឈ្មោះហុងបុប្ផាភេទស្រីអាយុ26ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់37ឈ្មោះឡាំងពិសីភេទស្រីអាយុ25ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់38ឈ្មោះព្រំសុភីបភេទស្រីអាយុ39ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់39ឈ្មោះអេងចេត
ភេទស្រីអាយុ24ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់40ឈ្មោះកៅស្រីកាភេទស្រីអាយុ18ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់41ឈ្មោះបិចស្រីរតភេទស្រីអាយុ21ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់42ឈ្មោះកៅគំលៀងភេទស្រីអាយុ21ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់43ឈ្មោះកឹមសៀងហាភេទស្រីអាយុ31ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់44ឈ្មោះយឿនឡៃកឹមភេទស្រីអាយុ27ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់45ឈ្មោះឆេងចន្ទីភេទប្រុសអាយុ28ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់46ឈ្មោះឆៃផល្លាភេទប្រុសអាយុ28ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់47ឈ្មោះផាតស្រីលីភេទស្រីអាយុ19ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់48ឈ្មោះអូមស្រីពៅភេទស្រីអាយុ24ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់49ឈ្មោះរ៉ៃដានីភេទស្រីអាយុ25ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់50ឈ្មោះអឹមសុកមីភេទស្រីអាយុ27ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់51ឈ្មោះជុំស្រីនីភេទស្រីអាយុ19ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់52ឈ្មោះយិនលៀងហ៊ွន់ភេទប្រុសអាយុ36ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់53ឈ្មោះគ្រុយសំអាតភេទស្រីអាយុ24ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់54ឈ្មោះទឹមសុកមេងភេទស្រីអាយុ27ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់55ឈ្មោះខៀវសាវ័នភេទប្រុសអាយុ34ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់56ឈ្មោះកានធីរាជភេទប្រុសអាយុ27ឆ្នាំរស់នៅភូមិកណ្ដោលជ្រុំឃុំកណ្ដោលជ្រុំស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់57ឈ្មោះភៀបសាវរីភេទស្រីអាយុ16ឆ្នាំរស់នៅភូមិពោស្រុកឃុំកោងកាងស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន1នាក់58ឈ្មោះហឿងផល្លាភេទប្រុសអាយុ22ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់59ឈ្មោះទៀបសាគីមភេទស្រីអាយុ30ឆ្នាំរស់នៅភូមិជីមន់កណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់60
ឈ្មោះវុឌ្ឍនីតាភេទស្រីអាយុ19ឆ្នាំរស់នៅភូមិជីមនកណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់61ឈ្មោះមឹងស្រីរតភេទស្រីអាយុ19ឆ្នាំរស់នៅភូមិជីមនកណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់62ឈ្មោះពួយស្រីមុំភេទស្រីអាយុ18ឆ្នាំរស់នៅភូមិជីមនកណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់63ឈ្មោះសេងចាណាភេទស្រីអាយុ28ឆ្នាំរស់នៅភូមិជីមនកណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់មានចំនួន3នាក់64ឈ្មោះរាងវណ្ណសាភេទប្រុសអាយុ13ឆ្នាំរស់នៅភូមិជីមនកណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់65ឈ្មោះអៀនស្រីដាភេទស្រីអាយុ19ឆ្នាំរស់នៅភូមិជីមនកណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់66ឈ្មោះទូចពេជ្រភេទប្រុសអាយុ40ឆ្នាំរស់នៅភូមិជីមនកណ្ដាលឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់67ឈ្មោះអឹងកំឡុងភេទប្រុសអាយុ26ឆ្នាំរស់នៅភូមិដាកណ្ដាលឃុំដាស្រុកមេមត់ប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន4នាក់68ឈ្មោះហុងគ្រុយភេទប្រុសអាយុ30ឆ្នាំរស់នៅភូមិដាលិចឃុំដាស្រុកមេមត់ប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់69ឈ្មោះភៀបសុភ័ណ្ឌភេទប្រុសអាយុ28ឆ្នាំរស់នៅភូមិដាកណ្ដាលឃុំដាស្រុកមេមត់ប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន5នាក់70ឈ្មោះទឹកកំសានភេទប្រុសអាយុ42ឆ្នាំរស់នៅភូមិត្រពាំងរាំងឃុំមេមត់ស្រុកមេមត់ប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់71ឈ្មោះហេងមេងលីភេទប្រុសអាយុ27ឆ្នាំរស់នៅភូមិសង្គមមានជ័យឃុំមេមត់ស្រុកមេមត់ប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន20នាក់72ឈ្មោះស្រួយពៅភេទប្រុសអាយុ41ឆ្នាំរស់នៅភូមិខ្នោឃុំនាងទើតស្រុកដំបែប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន4នាក់73ឈ្មោះលុនស៊ីម៉ុនភេទប្រុសអាយុ42ឆ្នាំរស់នៅភូមិស្រែស្កៃឃុំកងជ័យស្រុកអូរៀងឪប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន5នាក់74ឈ្មោះគង់សំអូនភេទប្រុសអាយុ22ឆ្នាំរស់នៅភូមិសួងលិចសង្កាត់សួងក្រុងសួងប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់រដ្ឋបាលខេត្តសូមជម្រាបជូនសាធារណជននិងបងប្អូនប្រជាពលរដ្ឋដែលបានប៉ះពាល់ដោយផ្ទាល់សូមរុះរាន់មកជួបក្រុមគ្រូពេទ្យនិងធ្វើចតល័យសាស្ត្រដើម្បីយកសំណាក់ទៅពិនិត្យនិងអ្នកប៉ះពាល់ដោយប្រយោលជាមួយអ្នកវិជ្ជមានជំងឺ Covid-19 ទាំង74អ្នកខាងលើសូមរុះរាន់ធ្វើចតល័យសាស្ត្រតាមផ្ទះក្នុងក្រុមគ្រួសាររៀងៗខ្លួនដោយមិនត្រូវពាក់ព័ន្ធនិងប៉ះពាល់ជាមួយអ្នកដទៃជាដាច់ខាតប្រសិនបើបងប្អូនប្រជាពលរដ្ឋមានរោគសញ្ញាផ្ដាសាយក្អកហៀសម្បោរឈឺបំពង់កថប់ដង្ហើមឬរោគសញ្ញាសង្ស័យផ្សេងសូមទៅពិនិត្យសុខភាពនៅតាមមន្ទីរពេទ្យឬមណ្ឌលសុខភាពដែលស្ថិតនៅជិតកន្លែងដែលបងប្អូនស្នាក់នៅនិងរាយការណ៍ជូនអាជ្ញាធរមូលដ្ឋានជាបន្ទាន់ឬទំនាក់ទំនងតាមទូរស័ព្ទលេខ012 983 639 097 6 477 737 012 967 430 និង097 9 799 898រដ្ឋបាលខេត្តសង្ឃឹមយ៉ាងមុតមាំថាសាធារណជននិងបងប្អូនប្រជាពលរដ្ឋទាំងអស់ចូលរួមអនុវត្តឲ្យបានម៉ឺងម៉ាត់នៅវិធានការរបស់រាជរដ្ឋាភិបាលនិងសេចក្តីណែនាំនានារបស់ក្រសួងសុខាភិបាលពិសេស
ការអនុវត្តវិធានការ3ការពារ3កុំដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនេះក្នុងក្រុមគ្រួសារនិងសហគមន៍របស់យើងជៀសផុតពីជំងឺដ៏កាចសាហាវនេះធ្វើនៅថ្ងៃប្រហ័ស15កើតខែបឋមសាទឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្បូងឃ្មុំថ្ងៃទី24ខែមិថុនាឆ្នាំ2021រដ្ឋបាលខេត្តត្បូងឃ្មុំសូមអរគុណ